ទស្សនិកជនជាទីមេត្រីកីឡាករបាល់ទាត់លោកហាគីមស៊ីយ៉េកបានបរិច្ចាគប្រាក់រង្វាន់របស់ខ្លួនប្រមាណជាង300,000 ដុល្លារអាមេរិកជួយដល់ជនក្រីក្ររបស់ប្រទេសម៉ារ៉ុកបន្ទាប់ពីក្រុមរបស់ខ្លួនបានឡើងទៅវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រដែលជាប្រវត្តិសាស្ត្រនៅឯព្រឹត្តិការណ៍ FIFA World Cup ឆ្នាំ2022ភេសជ្ជៈបើកំឡុង Red End ខ្លាំងដែលមិនធ្លាប់មានមន្ទីរសម្ភពសុខភាពស្ត្រីគឺជាគ្លីនិកឯកជនតែមួយគត់នឹងមុនគេបង្អស់ដែលបានរៀបចំបន្ទប់ថ្វាយបង្គំជូនដល់បងប្អូនប្រជាជនអ៊ីស្លាមដែលអញ្ជើញមកទទួលសេវាសម្រាប់ព្យាបាលជំងឺសម្ភពសុខភាពស្ត្រីផ្ដល់ជូនសេវា24ម៉ោងលើផ្នែកសម្ភពនិងវះកាត់រោគស្ត្រីដោយវិជ្ជបណ្ឌិតឯកទេសកីឡាករបាល់ទាត់សញ្ជាតិម៉ារ៉ុកលោកហាគីមស៊ីយ៉េកមានវ័យ29ឆ្នាំដែលជាខ្សែបម្រើស្លាប់ដល់ឆ្នាំនៅក្នុងក្រុមជម្រើសជាតិម៉ារ៉ុកបានបរិច្ចាគប្រាក់រង្វាន់របស់ខ្លួនប្រមាណជាង300,000 ដុល្លារអាមេរិកទៅអង្គការសប្បុរសធម៌មួយចំនួននៅក្នុងប្រទេសម៉ារ៉ុកដើម្បីជួយដល់ជនក្រីក្របន្ទាប់ពីក្រុមរបស់ខ្លួនដែលជាប្រទេសអ៊ីស្លាមដំបងគេបង្អស់មកពីអាហ្វ្រិកខាងជើងអាចឈានមកដល់ត្រឹមវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រជាប្រវត្តិសាស្ត្រនៅឯព្រឹត្តិការណ៍ FIFA World Cup ឆ្នាំ2022ពីនេះបើយោងតាមការចុះផ្សាយដោយសារព័ត៌មាន The Islamic Information នៅថ្ងៃទី16ខែធ្នូឆ្នាំ2022យោងតាមការបញ្ជាក់ពី The Arabic Post បានឲ្យដឹងថាកីឡាករបាល់ទាត់ជម្រើសជាតិម៉ារ៉ុកលោក Hakim Ziyech រូបនេះបានសម្រេចចិត្តផ្ដល់ប្រាក់រង្វាន់ផ្ទាល់ខ្លួនរបស់គាត់នៅ World Cup ទាំងអស់ដែលគាត់មិនបានទទួលបានប្រាក់រង្វាន់ណាមួយនៅពេលលេងឲ្យប្រទេសម៉ារ៉ុកនោះទេខណៈប្រាក់រង្វាន់របស់គាត់ទាំងអស់បានផ្ដល់ឲ្យទៅសប្បុរសជននិងសមាជិកក្រុមរបស់គាត់ដែលខ្វះខាតអស់ហើយប្រភពដដែលបានបន្តថាលោកហាគីមស៊ីយ៉េកជាកីឡាករម្នាក់ដែលគេសម្គាល់ឃើញថាតែងតែបរិច្ចាគទ្រព្យសម្បត្តិរបស់ខ្លួនជួយទៅដល់ជនក្រីក្រអ្នកដែលមានភាពខ្វះខាតនៅក្នុងប្រទេសកំណើតរបស់ខ្លួនជារឿយៗលើសពីនេះទៀតគាត់ក៏ធ្លាប់បានបរិច្ចាគប្រាក់ដល់ក្លឹបបាល់ទាត់ស្ម័គ្រចិននិងមន្ទីរពេទ្យមួយចំនួននៅក្នុងប្រទេសម៉ារ៉ុកជាមួយនឹងក្តីអាណិតស្រឡាញ់ចេញពីចិត្តរបស់គាត់ផ្ទាល់ហើយកីឡាកររូបនេះតែងតែប្រឹងប្រែងជួយក្រុមរបស់ខ្លួនបានជោគជ័យនាពេលកន្លងមកផងដែរសូមបញ្ជាក់ផងដែរថាក្រុមជម្រើសជាតិម៉ារ៉ុកបានចាញ់បារាំងនៅក្នុងលទ្ធផល2ទល់នឹង0កាលពីយប់ថ្ងៃពុធជាមួយនឹងក្តីរីករាយសម្រាប់ប្រទេសជារបស់ខ្លួនមិនថាលទ្ធផលយ៉ាងណានោះទេពួកគេនៅតែមានមោទនភាពចំពោះក្រុមរបស់ខ្លួនដែលបានឡើងមកវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រដែលអាចផ្ដល់ក្រុមខ្លាំងមួយចំនួននាងខ្ញុំអៃនីពីទូរទស្សន៍មុស្លីមកម្ពុជាពេលចាក់បើកំឡុង Champion Jensen និង Champion I ចៃស្គប់ពីជាប្រចាំចៃហើយចៃទៀត Clinic Rumet សេវាល្អទំនុកចិត្តនិងក្រុមសិលធម៌ព័ត៌មានបន្ថែមសូមទំនាក់ទំនង010 7672 26កាហ្វេ Ali Brown 5 in 1រួមផ្សំដោយតុងកាត់អាលីនិង Jensen បំបត្តិភាពនឿយហត់អស់កម្លាំងបង្កើនភាពស្វិតស្វាញផលិតផលគុណភាពស្តង់ដាររបស់ម៉ាឡេស៊ី